ថ្ងៃចូលឆ្នាំនឹកដល់ស្រុកនឹកម៉ែពុកនឹកបងប្អូនមិត្តភ័ក្តិដែលធ្លាប់រាក់ទាក់ពេលចូលឆ្នាំម្ដងចូលឆ្នាំនឹកស្រុកខ្ញុំបានតែមើលពីឆ្ងាយធូលីលើដៃខ្ញុំខ្លាចជាទុកនៅខ្ជិតណាយចូលឆ្នាំគេជួបគ្នាចូលឆ្នាំគេជួបគ្នាខ្ញុំជួបយោងកំបោក្រោមមេឃកម្ដៅសាយថ្ងៃចូលឆ្នាំមកដល់តែខ្ញុំដើរចេញមកឆ្ងាយយកក្តីស្រមៃតូចដាក់ក្នុងការបូកជីវិតដូរប្រាក់នេះបាយក្រោយខ្នងជាសំណាយមកជាផ្លូវធូលីក្នុងចិត្តមិនសប្បាយជីវិតអ្នកសំណងកំពុងកសាងលើទឹកភ្នែកមិនទាន់ចេះស្ងប់ស្ងួតគេសប្បាយនៅស្រុកខ្ញុំប្រែជាញើសនៅលើមុខសំឡេងចម្រៀងបនប្រែជាម៉ាស៊ីនដែលច្បោកច្របល់ក្នុងទ្រូងខ្ញុំទុកនៅជុំវិញសប្បាយខ្ញុំត្រឹមតែឈរមើលមេឃមិនមានសេចក្តីសុខពេលថ្ងៃក្តៅដូចភ្លើងយកវិញត្រជាក់ដូចចិត្តដែលគេមិនទុកគេសប្បាយនៅស្រុកខ្ញុំឃើញតែស្រមោលឆ្ងាយធូលីលើដៃខ្ញុំคล้ายជាទុកនៅក្នុងចិត្តคล้ายសំឡេងហៅពីផ្ទះប៉ុន្តែចំហានខ្ញុំមិនអាចត្រឡប់បានឡើយចូលឆ្នាំគេជួបគ្នាខ្ញុំជួបញើហួរនៅក្រោមមេឃឯកោរយខ្ញុំជួបញើហួរនៅក្រោមមេឃឯកោរយសំឡេងម៉ែតាមទូរស័ព្ទសួរខ្ញុំថាកូនសុខសប្បាយទេខ្ញុំញញឹមស្ងៀមទោះបីចិត្តខ្ញុំកំពុងបែកបាក់ដូចដែកបែកពាក្យថាអត់អីទេគឺពាក្យកុហកដែលខ្ញុំប្រើរៀងរាល់ពេលដើម្បីមិនអោយម៉ែដឹងដើម្បីមិនម៉ែដឹងថាកូនកំពុងឈឺចាប់លើផ្លូវដែលគ្មានអ្នកមើលឃើញទេខ្ញុំគេងលើដីចេះសម័យឃើញផ្ទះដែលមានភាពកក់ក្ដៅក្មេងៗលេងទឹកសើចសប្បាយខ្ញុំវិញស្ដាប់សំឡេងខ្យល់បោកបក់តែឯកោដៃដែលសង់អាគារតែមិនអាចសង់ផ្លូវត្រឡប់ទៅខ្លួនផ្ទះដោយខ្លួនឯងទេនៅថ្ងៃនេះឲ្យឆាប់ដល់ជីវិតដូចស្ពានមិនទាន់រួចខ្ញុំឈរនៅកណ្ដាលមិនត្រូវទៅមុខឬឡប់ក្រោយបើថ្ងៃណាខ្ញុំអាចដោះដៃពីធូលីនេះបានខ្ញុំនឹងយកដៃនេះទៅចាប់ដៃម៉ែវិញមិនមែនទុកឲ្យគាត់រងចាំក្នុងពន្លឺចូលឆ្នាំតែឯងភ្លើងភ្លឺនៅស្រុកថ្ងៃណាមួយខ្ញុំនឹងត្រឡប់ទៅបែបធូលីថ្ងៃនេះនឹងក្លាយជាកម្លាំងសាលាពុថ្មីនៅមុខសំឡេងហៅពីផ្ទះខ្ញុំនឹងឆ្លើយវិញដែលរងមកមិនរលូចូលឆ្នាំថ្ងៃក្រោយតែចូលជាមួយគ្រួសារដែលខ្ញុំស្រឡាញ់